សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទលោកអ្នកនាងជាទីមេត្រីអ្នកវិភាគនយោបាយលោកកឹមសុខអះអាងថាការចេញមុខមាត់ជាសាធារណៈរបស់លោកហ៊ុនជាមួយប្រុសបង្កើតលោកហ៊ុនសែនជឿឆ្អាលក្នុងសំណុំរឿងយុវជនយិនហេងឬចំបៃខ្មៅជាឈ្មោះ Facebook ដែលរងការចោទប្រកាន់ថាបានប្រមាថពូជសាសន៍ជាតិខ្មែរនោះថាជាករណីនយោបាយដើម្បីស្វែងរកប្រជាប្រិយភាពដល់របបលោកហ៊ុនសែនបាទពីរដ្ឋធានី Washington លោកមានរដ្ឋរាយការណ៍ព័ត៌មាននេះបាទលោកកឹមសុខដែលកំពុងរស់នៅនិរទេសខ្លួននៅប្រទេសហ្វាំងឡង់សង្ស័យថាទង្វើនេះគឺដោយសារតែលោកហ៊ុនសែនបច្ចុប្បន្នកំពុងរងសម្ពាធគ្រប់ផ្នែកជាពិសេសរឿងអឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA និងរឿងដែលលោកសំរាសីកំពុងកកូរកកាយនយោបាយត្រៀមវិលចូលស្រុកវិញដែលអាចបណ្ដាលឲ្យគណៈបកប្រជាជនកម្ពុជាមានការប្រេះឆាផ្ទៃក្នុងដូច្នេះហើយលោកកឹមសុខថាលោកហ៊ុនសែនលែងទុកចិត្តមន្ត្រីណាទាំងអស់នៅក្នុងជួរបករបស់លោកលើកលែងតែខ្សែស្លាយជាប់សាច់ឈាមរបស់លោកតែប៉ុណ្ណោះដែលហេតុការណ៍នេះតម្រូវឲ្យលោកហ៊ុនសែនត្រៀមបង្កើនតំណែងបុណ្យស័ក្តិបន្ថែមទៀតបំពាក់ដល់មនុស្សដែលជាសាច់ឈាមផ្ទាល់របស់លោកតួយ៉ាងដូចជាលោកហ៊ុនជានេះជាដើមករណីលោកហ៊ុនជាដើមករណីអ្នកផ្សេងទៀតនៃគណៈបកប្រជាជនជាពិសេសក្រុមគ្រួសារលោកហ៊ុនសែនហ្នឹងសាច់ញាតិក្មួយកូនដែលមានប្រវត្តិអាចលៀងបានបច្ចុប្បន្ននេះលោកហ៊ុនសែនយកមកលៀងដើម្បីប្រើឬក៏បង្ក្រប់និងប្រើតាមយុទ្ធសាស្ត្រនយោបាយរបស់គាត់ពីព្រោះតែគាត់លែងទុកចិត្តមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនណាផ្សេងទៀតហើយម្ល៉េះហើយករណីលោកហ៊ុនជាករណីក្មួយគាត់ផ្សេងទៀតដែលតាមខ្ញុំដឹងកំពុងតែស្ថិតនៅក្នុងចង្កោមនៃរចនាសម្ព័ន្ធដែលលោកហ៊ុនសែនត្រៀមរៀបទុកនៅក្នុងការអនុវត្តយុទ្ធសាស្ត្រនយោបាយរបស់គាត់បាទបន្ថែមពីលើនេះអ្នកជំនាញផ្នែកច្បាប់លោកបណ្ឌិតហៀងរទ្ធីថ្លែងនៅក្នុងនេតិវេទិកាអ្នកស្ដាប់អាស៊ីសេរីកាលពីយប់ថ្ងៃទី8កុម្ភៈកន្លងទៅដោយលោកហៅទង្វើរបស់លោកហ៊ុនជាចេញមុខជាសាធារណៈធ្វើជាឈឺឆ្អាលចំនួនពលរដ្ឋខ្មែរទូទៅនេះខណៈដែលកន្លងទៅនៅពេលដែលមានរឿងប្រមាថដូចនេះពីសំណាក់មេដឹកនាំគណៈបកនយោបាយមួយចំនួននោះលោកហ៊ុនជាបែរជាស្ងប់ស្ងាត់នោះថាគឺជាករណីគីង្គក់លក់ថ្នាំស្រែងបាទលោកបណ្ឌិតហៀងរទ្ធីថាលោកហ៊ុនជាព្យាយាមចង់បង្ហាញរូបភាពថាលោកបានកែប្រែខ្លួនធ្វើជាមនុស្សល្អឡើងវិញហើយក្រោយពីសម្បូរដោយរឿងអាស្រូវជាច្រើនរួចមកខ្ញុំបញ្ជាក់ជូនចេះតាមភាសាខ្មែរយើងតែប្រើពាក្យថាគីង្គក់លក់ស្នាមស្រែងណាអញ្ចឹងយើងលាងខ្លួនយើងមិនទាន់ស្អាតយើងកុំទៅណែនាំគេតែចំណុចទី2ហ្នឹងគឺថាយើងនេះគាត់ចង់បណ្ដាញថាគាត់ដើរធ្វើល្អហ្នឹងច្រើនហ្នឹងថាគាត់បានភ្ញាក់រលឹកថាខ្លួនគាត់បានប្រព្រឹត្តខុសហើយឥឡូវគាត់ដើរតួថាគាត់នេះជាអ្នកល្អកែខ្លួនបានល្អហើយគាត់ជឿឆ្អាលនឹងជាតិវិញហើយគាត់លែងដើរធ្វើប្រេះប្រាស់ទៀតហើយបាទចាប់តាំងពីខែតុលាឆ្នាំ2018មកលោកហ៊ុនជាបានចាប់ផ្ដើមបង្ហាញសកម្មភាពឡើងវិញនៅលើបណ្ដាញសង្គម Facebook របស់លោកដោយលោកបានបង្ហោះរូបភាពជាច្រើនបង្ហាញពីការចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌នានានៅក្នុងសង្គមហេតុការណ៍នេះទំនងជាលោកចង់បង្ហាញពីការខិតខំកែប្រែមុខមាត់របស់លោកនិងស្ដារប្រជាប្រិយឲ្យតកូលហ៊ុនឡើងវិញដែលពោពេញដោយរឿងអាស្រូវនោះបាទលោកហ៊ុនជាជាប់គុកចុងក្រោយរយៈពេល18ខែដោយសារតែជាប់ពាក់ព័ន្ធនឹងអំពើបាញ់រះក្នុងចំនួនគ្រួសារមួយតែក្រោយមកមន្ត្រីពន្ធនាគារអះអាងថាលោកហ៊ុនជាបានប្តឹងឧទ្ធរណ៍មកជាប់ពន្ធនាគាររយៈពេល6ខែវិញដែលអាចឲ្យលោកមានសេរីភាពឡើងវិញបានចាប់តាំងពីខែតុលាឆ្នាំ2018មកបាទផ្ទុយពីការអះអាងនេះសេរីភាពរបស់លោកហ៊ុនជានេះអាចបណ្ដាលមកពីភាពមិនប្រក្រតីព្រោះលោកហ៊ុនសែនខ្លួនឯងធ្លាប់លើកឡើងកាលពីថ្ងៃទី8វិច្ឆិកាឆ្នាំ2018គឺមួយខែក្រោយពេលដែលលោកហ៊ុនជាត្រូវមានសេរីភាពឡើងវិញជំរុញឲ្យមន្ត្រីក្រមអាវ៉ាត់របស់លោកជួយមើលករណីក្មួយរបស់លោកនេះផងក្រែងលោកហ៊ុនជាអាចរួចផុតចេញពីគុកបាត់មុនការកំណត់នោះក្មួយរបស់ខ្ញុំមានតិចណាស់ដែលធ្វើការងារក្នុងរាជការថាមួយកំពុងជាប់គុកនៅបរិស័ទប៉ុន្តែមើលផងទៅជាជារួចពីគុកវិញរឿងអីទៅបាញ់ច្បាប់មិនអនុញ្ញាតទេមួយបកើតយើងបានហាមឃាត់ទៅរឿងបញ្ហាបាញ់បើយើងដាក់ទោសនរណាយ៉ាងម៉េចយើងត្រូវដាក់ទោសអាស្រ័យជាតិឯងកូនខ្លួនឯងក៏ត្រូវទៅដាក់ដែរខ្ញុំសុខចិត្តយកបាយទៅឲ្យវានៅកន្លែងគុកខាំងទៅចុះឲ្យវាជាប់គុកសិនឲ្យវាត្រូវតាមច្បាប់
បន្ថែមពីលើនេះសង្គមស៊ីវិលក៏បង្ហាញពីការសង្ស័យពីភាពមិនប្រក្រតីក្នុងការដោះលែងលោកហ៊ុនជាឲ្យមានសេរីភាពឡើងវិញនេះដែរគឺក្រោយពេលដែលលោកជាប់ពន្ធនាគាររយៈពេលខ្លីនេះដែលអាចជាការអនុវត្តច្បាប់មានស្តង់ដារ2និងបង្ហាញថាតុលាការនៅតែស្ថិតក្រោមឥទ្ធិពលអ្នកមានលុយនិងអ្នកមានអំណាចដដែលនោះអាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកហ៊ុនជានិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបាននៅឡើយទេជុំវិញការលើកឡើងរបស់អ្នកវិភាគយ៉ាងដូចនេះគិតត្រឹមថ្ងៃទី15ខែកុម្ភៈក៏ប៉ុន្តែកាលពីដើមខែកុម្ភៈនេះលោកហ៊ុនជាបានបង្ហាញមុខមាត់ជាសាធារណៈខុសប្រក្រតីមួយដោយលោកបានចេញមុខឈឺឆ្អាលក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ជំនួសឲ្យប្រជាជាតិខ្មែរទាំងមូលនៅក្នុងរឿងយុវជនចំបៃខ្មៅដែលរងការចាប់ថាបានប្រមាថនិងមើលងាយពូជសាសន៍ខ្មែរនោះបាត់កាលនោះក្រោយពីចាប់ខ្លួនយុវជនរូបនេះសមត្ថកិច្ចក្រុងភ្នំពេញបានអនុញ្ញាតឲ្យក្រុមអ្នកកាសែតក្រុមប៉ូលីសនិងលោកហ៊ុនជាអង្គុយទល់មុខដោយយកដៃចង្អុលមុខជនសង្ស័យសួរចម្លើយជាសាធារណៈរួចថតបង្ហោះផ្សាយផ្ទាល់ព្រមព្រៀងតាមបណ្ដាញសង្គមលោកហ៊ុនជាមិនមែនជាមន្ត្រីសមត្ថកិច្ចនៅក្នុងមូលដ្ឋានដែលត្រូវសួរចម្លើយជនសង្ស័យនោះទេតែលោកហ៊ុនជាអះអាងថាលោកមិនពេញចិត្តទៅនឹងទង្វើជេរប្រមាថជាតិសាសន៍ខ្មែររបស់យុវជននេះហើយលោកធ្វើនេះក្នុងនាមជាពលរដ្ឋខ្មែរសាមញ្ញមួយរូបតែប៉ុណ្ណោះបាទលោកកឹមសុខមិនចាត់ទុកថារឿងនេះកើតឡើងដោយចៃដន្យនោះទេតែជាករណីដែលមានការរៀបចំគូសវាសជាសេណារីយ៉ូទុកឲ្យដើរក្រោមបញ្ជារបស់លោកហ៊ុនសែនផ្ទាល់តែម្ដងលោកកឹមសុខថាលោកហ៊ុនសែនបង្កើតព្រឹត្តិការណ៍នេះឡើងដំបូងឡើយដើម្បីជួយលុបលាងប្រវត្តិអាក្រក់របស់ក្មួយរបស់លោករូបនេះដែលសម្បូរដោយរឿងអាស្រូវនិងធ្លាប់រួចចេញពីគុកជាច្រើនលើកជាច្រើនសារមកហើយតាមរយៈការធ្វើជាឲ្យលោកហ៊ុនជាដើរតួល្អជឿឆ្អាលបញ្ហានៅក្នុងសង្គមខ្មែរជាពិសេសការដុតបញ្ឆេះឲ្យមានកំហឹងជាតិនិយមឡើងនៅក្នុងចំណោមមហាជនខ្មែរលោកកឹមសុខបន្តថាបន្ទាប់ពីព្រឹត្តិការណ៍នេះរួចហើយមិនយូរមិនឆាប់លោកហ៊ុនសែនក៏គ្រោងនឹងដំឡើងតំណែងឬឋានន្តរស័ក្តិឲ្យលោកហ៊ុនជាតែម្ដងតែលោកថាលោកហ៊ុនសែនចង់សាកល្បងមើលប្រតិកម្មរបស់ពលរដ្ឋខ្មែរទូទៅនិងមន្ត្រីរបស់លោកជាមុនសិនខ្ញុំយល់ថាប្រតិកម្មរបស់ពលរដ្ឋអាចនឹងទប់អំពីលទ្ធភាពនៃការតែងតាំងលោកហ៊ុនជាឲ្យនៅក្នុងតំណែងនេះនៅក្នុងតំណែងនោះជាផ្លូវការចេញមុខក៏ប៉ុន្តែការបង្ហាញលោកហ៊ុនជាគឺជាការផ្ដល់ឱកាសមួយឲ្យលោកហ៊ុនជាធ្វើកិច្ចការអ្វីមួយដោយពេញមុខហើយមានន័យថាការចេញពីគុករបស់លោកហ៊ុនជាមិនមែនលោកហ៊ុនសែនមិនដឹងទេគាត់ដឹងច្បាស់ណាស់ប៉ុន្តែគាត់បង្ហាញមុខដើម្បីស្ទង់ថាតើអាចផ្ដល់តួនាទីជាផ្លូវការណាមួយក្នុងដំណាក់កាលខាងមុខតែឬអត់បាត់យ៉ាងណាក៏ដោយលោកកឹមសុខមិនឲ្យតម្លៃទៅលើការផ្ដល់តំណែងណាមួយជាសាធារណៈឲ្យលោកហ៊ុនជាពីសំណាក់លោកហ៊ុនសែននោះទេប្រសិនបើកើតមានឡើងមែនតែលោកថារឿងសំខាន់នោះគឺច្បាស់ណាស់ថាលោកហ៊ុនសែនចាប់ផ្ដើមប្រើលោកហ៊ុនជានៅក្នុងកលៈទេសៈបែបណាមួយដើម្បីការពារផលប្រយោជន៍នៅក្នុងក្រុមរបស់គាត់និងអំណាចក្នុងក្រុមគ្រួសាររបស់លោកហ៊ុនសែនតែម្ដងនៅមុនពេលដែលលោកហ៊ុនជាជាប់គុកចុងក្រោយនេះកាលពីចុងឆ្នាំ2017កន្លងទៅលោកហ៊ុនសែនបានតែងតាំងលោកហ៊ុនជាឧត្តមសេនីយ៍ឯកផ្កាយមាស3ដែលកាលពីមុនលោកមានឋានន្តរស័ក្តិជាឧត្តមសេនីយ៍តូផ្កាយ2នៅក្នុងក្របខ័ណ្ឌនៃមន្ត្រីនគរបាលជាតិក្រសួងមហាផ្ទៃលោកហ៊ុនជាកូនរបស់លោកហ៊ុនសានដែលជាបងប្រុសបង្កើតរបស់លោកហ៊ុនសែនលោកហ៊ុនជាធ្លាប់ជាប់ពាក់ព័ន្ធនឹងករណីល្មើសច្បាប់ជាច្រើនរួមមានអំពើបាញ់បោះដោយសេរីក្នុងឆ្នាំ2000និងឆ្នាំ2011និងពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ហើយបើករថក្នុងឆ្នាំ2008ដែលបណ្ដាលឲ្យអ្នកបើកម៉ូតូម្នាក់បានស្លាប់បើទោះបីជាលោកហ៊ុនជាត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងបទល្មើសមួយចំនួនក៏ដោយក៏ប៉ុន្តែគេតែងសង្កេតឃើញថាលោកតែងតែត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញក្រោយការឃុំខ្លួនរយៈពេលខ្លីបរិយាកាសអង្គការឃ្លាំមើលពិភពលោក Global Witness កាលពីឆ្នាំ2016ស្ដីពីការត្រួតត្រាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជារបស់តកូលហ៊ុនឲ្យដឹងថាលោកហ៊ុនជាកាន់តំណែងជានាយកក្រុមហ៊ុនចំនួន4នៅក្នុងវិស័យពាណិជ្ជកម្មនិងសេវាដឹកជញ្ជូនបាត់ទាំងក្មួយបង្កើតនិងក្មួយប្រសាររបស់លោកហ៊ុនសែនភាគច្រើនសុទ្ធតែពាក់ព័ន្ធនឹងអំពើទុច្ចរិតនៅក្នុងប្រទេសកម្ពុជារួមមានការជួញដូរគ្រឿងញៀនការកាប់បំផ្លាញព្រៃឈើល្បែងស៊ីសងខុសច្បាប់និងរឿងអាស្រូវរាប់មិនអស់ជាច្រើនទៀតកាសែតបរទេសធ្លាប់សរសេរថាក្រុមក្មួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាក្រុមបងធំលេខ1នៅប្រទេសកម្ពុជាខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington
នេតិយុវជននិងសង្គមបាទលោកអ្នកនាងជាទីមេត្រីយុវជនមួយចំនួនសម្ដែងក្តីព្រួយបារម្ភជុំវិញដំណើរការនៃការព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាបន្ទាប់ពីសហភាពអឺរ៉ុបបានប្រកាសពីចំណាត់ការជាក់លាក់របស់ខ្លួនជុំវិញរឿងនេះយុវជនយល់ឃើញថាប្រព័ន្ធអនុគ្រោះពន្ធ EBA នេះជារឿងសំខាន់សម្រាប់ជាតិដូច្នេះពួកគេរំពឹងថារបបក្រុងភ្នំពេញនឹងដោះស្រាយបញ្ហានេះដោយចូលលើផលប្រយោជន៍ជាតិជាធំទោះជាយ៉ាងណាមកទល់នឹងពេលនេះរបបក្រុងភ្នំពេញនៅមិនទាន់ទទួលយកលក្ខខណ្ឌរបស់សហភាពអឺរ៉ុបជុំវិញរឿងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យមកអនុវត្តនៅឡើយទេក៏ប៉ុន្តែអះអាងថាកម្ពុជានៅតែអាចរស់ដោយគ្មានប្រព័ន្ធអនុគ្រោះពន្ធនេះបានបាទពីរដ្ឋធានី Washington លោកជុនច័ន្ទបុតរាយការណ៍អំពីរឿងនេះក្រមយុវជនយល់ឃើញថាប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធីទំនិញគ្រប់មុខលើកលែងតែសភាវុធ Everything but Arms ឬ EBA របស់សហភាពអឺរ៉ុបបានផ្ដល់ប្រយោជន៍ជាច្រើនដល់សេដ្ឋកិច្ចកម្ពុជានិងបានលើកស្ទួយជីវភាពពលរដ្ឋខ្មែររាប់លាននាក់នៅទូទាំងប្រទេសហើយនេះពួកគេចង់ឲ្យលោកហ៊ុនសែនប្រឹងប្រែងរកដំណោះស្រាយរឿងនេះដើម្បីឲ្យកម្ពុជានៅតែទទួលបានការអនុគ្រោះពន្ធពីទីផ្សារសហភាពអឺរ៉ុបជាបន្តទៅទៀតនិស្សិតផ្នែកច្បាប់យុវជនហេងកំហុងថ្លែងថាលោកមានសាច់ញាតិបងប្អូនធ្វើការជាកម្មករកម្មការិនីរោងចក្រចំណែកឪពុកម្ដាយរបស់លោកវិញគឺជាអាជីវករដែលលក់ដូររបស់របរនិងគ្រឿងហូបចុកឲ្យកម្មកររោងចក្រលោកថាប្រសិនបើប្រព័ន្ធអនុគ្រោះពន្ធ EBA ត្រូវបាត់បង់នោះនឹងប៉ះពាល់ដល់ជីវភាពរបស់កម្មករកម្មការិនីនិងអ្នកទទួលផលពីវិស័យកាត់ដេរហើយនៅពេលនោះចំណូលរបស់គ្រួសារលោកក៏នឹងត្រូវថយចុះទៅតាមនោះដែរក្រៅពីប៉ះពាល់សេដ្ឋកិច្ចសង្គមលោកថាការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA នេះក៏ធ្វើឲ្យកម្ពុជាខូចមុខខូចមាត់លើឆាកអន្តរជាតិដែរព្រោះកម្ពុជាត្រូវជាប់ឈ្មោះជាប្រទេសមិនគោរពសិទ្ធិមនុស្សនិងគ្មាននីតិរដ្ឋពិតប្រាកដរោងចក្រមួយចំនួនដែលគេធ្លាប់ចំណេញពីចំណាយពន្ធ EBA គេអាចធ្វើការនៅក្នុងស្រុកខ្មែរតែបើមិនជាគេលែងចំណេញប្រហែលជាគេអាចផ្លាស់ប្ដូរទីតាំងដែលធ្វើឲ្យគ្រួសាររបស់ខ្ញុំដែលធ្លាប់តែមានការងារធ្វើជាមួយនឹងក្រុមហ៊ុនទាំងអស់នោះដែលធ្វើឲ្យអ្នកដែលជុំវិញខ្លួនរបស់ខ្ញុំគាត់មានការងារធ្វើជាមួយនឹងក្រុមហ៊ុនទាំងអស់នោះគាត់ត្រូវប្រឈមជាមួយនឹងការបាត់បង់ការងារបើមិនជាប្រឈមជាមួយនឹងការបាត់បង់ការងារវាជារឿងមួយសំខាន់ដោយសារតែមនុស្សទាំងអស់ត្រូវការជួយសង្គ្រោះគ្នាទៅវិញទៅមកហើយផលចំណេញជាប្រាក់ដែលទទួលបាន EBA គឺជាចរន្តសេដ្ឋកិច្ចជាតិគឺជាចំណែកចំណេញរបស់ប្រជាពលរដ្ឋទាំងអស់គ្នាដែលធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពប្រសើរកាលណាវាប៉ះពាល់ហើយប្រជាពលរដ្ឋទាំងអស់ទាំងខ្ញុំទាំងគេគឺសុទ្ធសឹងតែប៉ះពាល់ទាំងអស់គ្នាបាទកាលពីពេលថ្មីនេះសហភាពអឺរ៉ុបបានប្រកាសពីដំណើរការពិចារណាដកហូតប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាបន្ទាប់ពីរកឃើញថារបបលោកហ៊ុនសែនបានរំលោភបំពានធ្ងន់ធ្ងរលើវិស័យសិទ្ធិមនុស្សសិទ្ធិនយោបាយនិងសិទ្ធិការងារដំណើរការនេះដែលចាប់ផ្ដើមពីថ្ងៃទី12កុម្ភៈតទៅមានរយៈពេលសរុបទាំងអស់18ខែហើយចែកចេញជា3ដំណាក់កាលសហភាពអឺរ៉ុបបានទុកពេលឲ្យរបបក្រុងភ្នំពេញចំនួន6ខែដើម្បីស្ដារស្ថានភាពនយោបាយនិងសិទ្ធិមនុស្សបើពុំដូច្នោះទេក្នុងរយៈពេល6ខែបន្ទាប់ទៀតអឺរ៉ុបនឹងចាប់ផ្ដើមដំណាក់កាលធ្វើការសម្រេចចិត្តថាតើត្រូវរក្សាឬព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាបើមានការសម្រេចព្យួរសហភាពអឺរ៉ុបទុកពេលឲ្យកម្ពុជា6ខែទៀតដើម្បីត្រៀមខ្លួនមុននឹងការព្យួរប្រព័ន្ធអនុគ្រោះពន្ធនោះចូលជាធរមានបន្ទាប់ពីមានការប្រកាសបែបនេះពីសំណាក់សហភាពអឺរ៉ុបសហរដ្ឋអាមេរិកក៏អំពាវនាវជាថ្មីម្ដងទៀតដល់ថ្នាក់ដឹកនាំរបបក្រុងភ្នំពេញឲ្យស្ដារលទ្ធិប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដឡើងវិញឲ្យទាន់ពេលវេលាសហរដ្ឋអាមេរិកជំរុញឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលបទចោទប្រកាន់លើលោកកឹមសុខានិងការចោទប្រកាន់តាមទំនឹងចិត្តទាំងអស់ប្រឆាំងនឹងអ្នកទស្សនយោបាយដទៃទៀតហើយនឹងអនុញ្ញាតឲ្យសហជីពប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យនិងក្រុមដទៃទៀតនៃសង្គមស៊ីវិលដំណើរការបានដោយគ្មានការរឹតបន្តឹងទោះជាយ៉ាងណារបបក្រុងភ្នំពេញបានចាត់ទុកការសម្រេចរបស់សហភាពអឺរ៉ុបនេះថាជារឿងអយុត្តិធម៌និងបានអះអាងថាខ្លួននៅតែប្រកាន់ជំហរការពារចំណាត់ការកន្លងមកដែលរបបនេះហៅថាជាការការពារសន្តិភាពស្ថិរភាពឯករាជ្យភាពនិងអធិបតេយ្យភាពពិតប្រាកដលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាសេដ្ឋកិច្ចកម្ពុជានៅតែរឹងមាំហើយស្ថានភាពនយោបាយសង្គមនិងសេដ្ឋកិច្ចកម្ពុជាសប្តាហ៍ថ្ងៃកំពុងឆ្ពោះទៅរកភាពល្អប្រសើរទាំងរូបលោកនិងមន្ត្រីចំណិតថែមទាំងអះអាងទៀតថាការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងមិនធ្វើឲ្យរបបបច្ចុប្បន្នស្លាប់ឡើយផ្ទុយទៅវិញនេះជាឱកាសដែលកម្ពុជាអាចពង្រឹងសេដ្ឋកិច្ចរបស់ខ្លួនកាន់តែរឹងមាំទោះជាបែបនេះក្តីសមាជិកក្រុមយុវជនកាហ្វេនយោបាយ Politics Coffee
យុវជនសារ៉នស៊ូគ្រីយល់ឃើញថាការលើកឡើងរបស់ប្រមុខដឹកនាំនិងមន្ត្រីរដ្ឋាភិបាលគ្រាន់តែធ្វើឡើងដើម្បីរងាប់អារម្មណ៍របស់មហាជនជុំវិញកង្វល់នៃការបាត់បង់ការអនុគ្រោះពន្ធ EBA ប៉ុណ្ណោះដែលការពិតជាក់ស្ដែងអាចនឹងមិនមែនបែបនេះឡើយលោកថាពលរដ្ឋខ្មែរជាច្រើនបន្តរស់ក្នុងភាពក្រីក្រនិងហៀបនឹងក្រីក្រដូច្នេះបើគ្មានប្រព័ន្ធអនុគ្រោះពន្ធពលរដ្ឋខ្មែរភាគច្រើននឹងធ្លាក់ខ្លួនជាអ្នកក្រដោយសារការបាត់បង់ការងារនិងបាត់បង់ផលប្រយោជន៍ពីវិស័យកាត់ដេរលោកយល់ថាការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងជះឥទ្ធិពលអវិជ្ជមានជាប្រព័ន្ធនៅក្នុងសង្គមហើយយុវជននឹងត្រូវរងគ្រោះដោយផ្ទាល់និងដោយប្រយោជន៍ពីបញ្ហានេះដូច្នេះលោកជំរុញរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញអំពីជំហររបស់ខ្លួនចំពោះសហភាពអឺរ៉ុបឧទាហរណ៍ថាគ្រួសារហ្នឹងមានបងប្អូនពី3នាក់អញ្ចឹងទៅមាន2នាក់រៀននៅពេញអញ្ចឹងបងស្រីហ្នឹងគាត់ធ្វើការនៅរោងចក្រដើម្បីផ្គត់ផ្គង់ឲ្យប្អូនរៀននៅពេញសិនណាបដកជាងមានប៉ះពាល់ដល់ពួកគាត់ដែលជាយុវជនបាននឹងកំពុងសិក្សានៅមហាវិទ្យាល័យអញ្ចឹងបើយើងនិយាយពីរូបភាពធំខ្ញុំគិតថាប៉ះពាល់ខ្ញុំគិតថាយ៉ាងហោចណាស់តប្រទេសកម្ពុជាយើងត្រូវការ EBA ហ្នឹង5ឆ្នាំទៀតដើម្បីឲ្យសេដ្ឋកិច្ចយើងវារឹងដៃរឹងជើងមិនត្រឹមតែគេដកទៅអាចថាជាឱកាសមួយសម្រាប់ឲ្យយើងពង្រឹងចុះបើគេដាក់ EBA ឲ្យយើងពង្រឹងថតទៅទៀតទៅវាទៅស្គាល់ស្អីអានឹងមិនចំណេញចុះថាចាំបាច់អីឲ្យគេដកឲ្យយើងពង្រឹងខ្លួនឯងចំណែកប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់ក៏សម្គាល់ថាវិស័យកាត់ដេរបានស្រូបយកកម្លាំងពលកម្មយ៉ាងច្រើនហើយអ្នកធ្វើការក្នុងវិស័យនោះច្រើនតែជាយុវជនពេញកម្លាំងកញ្ញាមើលឃើញថារដ្ឋាភិបាលមិនទាន់បានរៀបចំប្រព័ន្ធការងារក្នុងវិស័យដទៃទៀតដែលអាចស្រូបទាញកម្លាំងពលកម្មពីវិស័យកាត់ដេរនៅឡើយទេដូច្នេះបើប្រព័ន្ធអនុគ្រោះពន្ធ EBA ត្រូវបានគេកាត់ផ្តាច់នោះវានឹងប៉ះពាល់ដល់ឱកាសការងាររបស់ពលរដ្ឋកញ្ញាជំរុញឲ្យយុវជនងាកមកចាប់អារម្មណ៍និងឈឺឆ្អាលរឿង EBA នេះឲ្យបានផលផុសជាងមុនដោយកញ្ញាថារឿងនេះប៉ះពាល់ដល់សង្គមទាំងមូលខ្ញុំមើលឃើញមានយុវជនមួយចំនួនគាត់មានការខ្វល់ខ្វាយចំពោះនយោបាយ EBA នេះនៅក្នុងឡុងពេលដែលមានយុវជនមួយចំនួនគាត់ក៏មិនសូវស្គាល់ដែរប៉ុន្តែអ្វីដែលខ្ញុំគិតថាយុវជនអាចធ្វើបានគឺយុវជនដែលគាត់មានសក្តានុពលអាចខាងតាមនៅក្នុងស្ថានភាពហ្នឹងហើយបើសិនជាមើលទៅរដ្ឋាភិបាលហាក់ដូចជាមិនសូវស្គាល់អាហ្នឹងយើងអាចបង្កើតជាក្រុមផ្សេងៗដើម្បីធ្វើយ៉ាងណាដាក់ជំរាបទៅរដ្ឋាភិបាលយើងគួរតែចាប់អារម្មណ៍ទៅលើរឿងដែលសំខាន់ដែលទាក់ទងទៅនឹងដង្ហើមជាតិការអភិវឌ្ឍស្ថិរភាពសង្គមនិងនយោបាយរបស់កម្ពុជាប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធីទំនិញគ្រប់មុខលើកលែងតែគ្រឿងសព្វាវុធហៅកាត់ថា EBA នេះត្រូវបានសហភាពអឺរ៉ុបបង្កើតឡើងកាលពីឆ្នាំ2001ដើម្បីផ្ដល់ការលើកទឹកចិត្តដល់ប្រទេសដែលមានការអភិវឌ្ឍតិចតួចនៅលើពិភពលោកចំពោះការមិនគិតពន្ធឬទទួលបានប្រព័ន្ធកូតាសេរីក្នុងការនាំទំនិញទាំងអស់ចេញទៅផ្សារសហភាពអឺរ៉ុបលើកលែងតែអាវុធនិងគ្រាប់រំសេវកម្ពុជាទទួលបានប្រព័ន្ធអនុគ្រោះពន្ធនេះកាលពីឆ្នាំ2012ហើយក្រោមប្រព័ន្ធអនុគ្រោះពន្ធនេះកម្ពុជាបានរួចពីកាតព្វកិច្ចបង់ពន្ធជិត$700 លានអាមេរិកក្នុងមួយឆ្នាំចំពោះទំនិញនាំចេញទៅលក់នៅទីផ្សារអឺរ៉ុបតួលេខពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបនិងរដ្ឋាភិបាលកម្ពុជាបង្ហាញថាក្រោមប្រព័ន្ធអនុគ្រោះពន្ធនេះទំនិញកម្ពុជានាំចូលទីផ្សារអឺរ៉ុបមានទឹកប្រាក់ជាង$6,000 លានសហរដ្ឋអាមេរិកក្នុងឆ្នាំ2017ដែលភាគច្រើននៃទំនិញទាំងនោះគឺជាផលិតផលវាយនភ័ណ្ឌសម្លៀកបំពាក់និងស្បែកជើងព្រមទាំងផលិតផលកសិកម្មសហភាពអឺរ៉ុបធ្លាប់ប្រកាសរួចហើយថាមានតែការគោរពសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានប៉ុណ្ណោះទើបជាលក្ខខណ្ឌចាំបាច់នៃនយោបាយពាណិជ្ជកម្មនិងជាមូលដ្ឋានស្របច្បាប់ឈានទៅទទួលបានការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មពីសហភាពអឺរ៉ុបលក្ខខណ្ឌដែលសហភាពអឺរ៉ុបតម្រូវឲ្យរបបលោកហ៊ុនសែនអនុវត្តនោះគឺស្ដារឡើងវិញនូវការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលរបបនេះបានវាយគំទេចការពីពេលកន្លងទៅប្រសិនបើរបបនេះនៅតែចង់បានការអនុគ្រោះពន្ធនាំទំនិញចេញទៅលក់នៅទីផ្សារអឺរ៉ុបបន្តទៅទៀតអ្នកឃ្លាំមើលនិងអ្នកវិភាគអះអាងថាការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សតាមសំណើរបស់សហភាពអឺរ៉ុបនឹងមិនធ្វើឲ្យកម្ពុជាខាតបង់ប្រយោជន៍នោះទេហើយក៏គ្មានមូលដ្ឋានណាមួយដែលថានេះគឺជាការធ្វើឲ្យបាត់បង់អធិបតេយ្យភាពនិងឯករាជ្យភាពជាតិនោះដែរផ្ទុយទៅវិញនេះគឺជាការអនុវត្តតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជានិងច្បាប់អន្តរជាតិនានាដែលកម្ពុជាបានចុះហត្ថលេខាទទួលស្គាល់តែប៉ុណ្ណោះខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរី Washington ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់
ធានស្ដីទីគណៈបក្សប្រជាជាតិលោកសំរងស៊ីអះអាងថាលោកនៅតែបដិញ្ញាចិត្តវិលត្រឡប់ទៅស្រុកខ្មែរវិញនៅឆ្នាំនេះបើទោះបីជាលោកហ៊ុនសែនគំរាមបង្ក្រាបក៏ដោយចាអ្នកវិភាគថាការវិលត្រឡប់ទៅប្រទេសកម្ពុជាវិញរបស់លោកសំរងស៊ីគឺលោកនឹងប្រឈមគ្រោះថ្នាក់កាន់តែខ្លាំងចំណែកឯស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាវិញក៏បានលើកឡើងថាការឃុំខ្លួនប្រធានគណៈបក្សប្រជាជាតិលោកកឹមសុខាដែលបានអូសបន្លាយពេលជិត18ខែមកហើយដោយគ្មានការជំនុំជម្រះក្តីគឺជារឿងអយុត្តិធម៌ការសពសកម្មជនគណៈបកប្រឆាំងនិងជាអតីតអ្នកទស្សនយោបាយលោកយាថុងនឹងរៀបចំធ្វើបុណ្យបញ្ចុះសពតាមប្រពៃណីនៅថ្ងៃអាទិត្យទី17ខែកុម្ភៈស្អែកនេះនៅក្នុងភូមិកំណើតនៅភូមិស្រែជ័យឃុំបឹងក្រាញ់ខាងត្បូងស្រុកសំរោងខេត្តតាកែវលោកយាថុងអាយុ45ឆ្នាំបានទទួលមរណភាពដោយរោគគាពាធកាលពីថ្ងៃទី14ខែកុម្ភៈចាលោកបានបន្សល់ទុកកូនចំនួន3នាក់ភរិយារបស់លោកយាថុងលោកត្រីពលរំដួលមានប្រសាសន៍ប្រាប់អាស៊ីសេរីដោយបានអំពាវនាវដល់ជនរួមជាតិទាំងអស់ឲ្យចូលរួមពិធីបុណ្យសពរបស់ស្វាមីរបស់លោកស្រីទាំងពេលនេះនិងនៅពេលបុណ្យ7ថ្ងៃដែលនឹងធ្វើនៅថ្ងៃពុធទី20ខែកុម្ភៈខាងមុខប្រធានសហភាពសហជីពកម្ពុជានិងជាតំណាងក្រុមគ្រូបង្រៀនដែលត្រូវក្រសួងលុបឈ្មោះចេញពីក្របខ័ណ្ឌលោករងឈុនថ្លែងប្រាប់អាស៊ីសេរីពីប្រទេសកាណាដាថាលោកមិនបានទៅឆ្លើយបំភ្លឺតាមដីកាកោះរបស់តុលាការទាក់ទិននឹងសំណុំរឿងក្រសួងអប់រំសម្រាប់លុបឈ្មោះគ្រូបង្រៀន13នាក់ចេញពីក្របខ័ណ្ឌគ្រូបង្រៀនចាលោករងឈុនបញ្ជាក់ថាទោះបីជាលោកមិនបានទៅក៏ប៉ុន្តែក្រុមគ្រូបង្រៀនផ្សេងទៀតនឹងទៅឆ្លើយបំភ្លឺតាមការកំណត់ចាក្រុមតុលាការក្រុងភ្នំពេញលោករស់ពិសិដ្ឋកាលពីថ្ងៃទី8ខែកុម្ភៈបានចេញដីកាបង្គាប់ឲ្យក្រុមគ្រូបង្រៀនចំនួន11នាក់មកឆ្លើយបំភ្លឺនៅថ្ងៃទី27ខែកុម្ភៈខាងមុខគឺតាក់ទិននឹងសំណុំរឿងសុំបដិសេធចោលលិខិតរបស់ក្រសួងអប់រំដែលបានចេញសេចក្តីសម្រេចលុបឈ្មោះគ្រូបង្រៀនចេញពីក្របខ័ណ្ឌក្រសួងអប់រំបាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ខ្ញុំបាទបែនសុមេតចានាងខ្ញុំម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចាសូមជម្រាបលាបាទលោកអ្នកស្ដាប់ជាទីមេត្រីងាកមកព័ត៌មានតកតងជាមួយនឹងការប្រមាថបច្ចេស្តាព្រះមហាក្សត្រក៏ប៉ុន្តែនៅតែគ្មានទោសឯណោះទៅវិញអ្នកវិភាគនិងសង្គមស៊ីវិលយល់ថាលោកហ៊ុនសែនគួរតែទទួលខុសត្រូវចំពោះមុខច្បាប់ចំពោះការប្រើប្រាស់សម្ដីប្រមាថព្រះមហាក្សត្រនៅក្នុងសារសម្លេងបែកធ្លាយមួយដែលលោកលូកដៃអន្តរាគមន៍នៅក្នុងចំនួនផ្ទៃក្នុងក្រុមហ៊ុនលោកអុកញ៉ាគិតមេងមន្ត្រីនាំពាក្យក្រសួងយុតិធម៌ថាសមត្ថកិច្ចមិនស៊ើបអង្កេតករណីនេះទេដោយសារតែសារសម្លេងដែលបែកធ្លាយនោះគ្មានប្រភពច្បាស់លាស់ទោះជាយ៉ាងនេះក្តីក៏លោកហ៊ុនសែនបានទទួលស្គាល់សម្លេងសារបែកធ្លាយនោះរួចទៅហើយថាជាសាររបស់លោកថនថារ៉ូមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជំវិញព័ត៌មាននេះអ្នកវិភាគនិងសង្គមស៊ីវិលសម្ដែងការសោកស្ដាយចំពោះស្ថាប័នយុតិធម៌ដែលរក្សាភាពស្ងប់ស្ងាត់មិនចាត់វិធានការច្បាប់លើមេដឹកនាំរបបកុងភ្នំពេញដែលនិយាយប្រមាថព្រះមហាក្សត្រខណៈដែលកន្លងមកអ្នកដែលហ៊ានរិះគន់និងអ្នកនិយាយប៉ះពាល់ព្រះមហាក្សត្រតែងតែត្រូវបានចាប់ខ្លួននិងជាប់បណ្ដឹងនៅតុលាការជាដើមកាលពីចុងខែធ្នូលោកហ៊ុនសែនបាននិយាយប្រមាថព្រះមហាក្សត្រជាថ្មីម្ដងទៀតនៅក្នុងសារសម្លេងបែកធ្លាយមួយដែលលោកហ៊ុនសែនប្រើអំណាចរបស់ខ្លួនលូកដៃអន្តរាគមន៍ចំនួនផ្ទៃក្នុងក្រុមហ៊ុនទូរទស្សន៍ CNC របស់លោកកឹតមេងអ្នកជំនួយដ៏ធំមួយនៅកម្ពុជាក្នុងសារសម្លេងបែកធ្លាយនោះបង្ហាញថាលោកហ៊ុនសែនបញ្ជាឲ្យលោកកឹតមេងដកហ៊ុនមុខតំណែងលោកអគ្គនាយកទូរទស្សន៍ CNC ចេញលោកហ៊ុនសែនថាលោកកឹតមេងត្រូវតែធ្វើតាមព្រោះអំណាចរបស់លោកធំណាស់សូម្បីតែស្ដេចផែនដីក៏ដោយក៏លោកមិនព្រឺចង់ខ្នងដែរជាមួយខ្ញុំគឺកុំនិយាយសោះឪស្ដេចម៉ែស្ដេចក៏ខ្ញុំដាក់ដែរកុំនិយាយអារឿងបញ្ហាអាកូនអ្នកធំក្មួយអ្នកធំឬក៏ក្មួយហើយចេះការយោគយល់គឺអត់ទេការនិយាយប្រមាថព្រះមហាក្សត្រនេះមិនមែនជាលើកទី1នោះទេកាលពីឆ្នាំ2005លោកហ៊ុនសែនបានគម្រាមរំលាយរបបរាជានិយមហើយដាក់ជំនួសមកវិញនៅរបបសាធារណរដ្ឋប្រសិនបើព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហមុនីមិនព្រមឡាយព្រះហស្ថលេខាលើសន្ធិសញ្ញាបំពេញបន្ថែមស្ដីពីព្រំដែនកម្ពុជាវៀតណាមមាត្រា7នៃច្បាប់រដ្ឋធម្មនុញ្ញចែងថាព្រះមហាក្សត្រទ្រង់ជាប្រមុខរដ្ឋមួយជីវិតហើយអង្គព្រះមហាក្សត្រមិនអាចនរណារំលោភបំពានបានឡើយ
រដ្ឋសភានៃរបស់លោកហ៊ុនសែនបានតាក់តែងនឹងអនុម័តមាត្រា437ស្ទួនថ្មីនៃរដ្ឋធម្មនុញ្ញស្តីពីការប្រមាថព្រះមហាក្សត្រច្បាប់ថ្មីចែងថាការប្រមាថចំពោះអង្គព្រះមហាក្សត្រត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ10លានរៀលចំពោះនីតិបុគ្គលក៏អាចត្រូវផ្តន្ទាទោសពិន័យជាប្រាក់ពី10លានរៀលទៅ50លានរៀលព្រមទាំងទោសបន្ថែមមួយឬច្រើនក្នុងករណីដែលតុលាការរកឃើញថាមានពិរុទ្ធភាពពាក់ព័ន្ធនឹងការប្រមាថចំពោះអង្គព្រះមហាក្សត្រក្រោយច្បាប់នេះចេញភ្លាមមន្ត្រីសិទ្ធិមនុស្សរិះគន់ថារបបលោកហ៊ុនសែននឹងប្រើប្រាស់ច្បាប់នេះដើម្បីធ្វើទុកបុកម្នេញអ្នករិះគន់និងបកប្រឆាំងយ៉ាងហោចណាស់ក៏មានមនុស្ស3នាក់ត្រូវបានឃាត់ខ្លួនករណីប្រមាថព្រះមហាក្សត្រក្រោយច្បាប់នេះអនុម័តរួចលោកខៀងណាវីអាយុ50ឆ្នាំត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី13ឧសភាបន្ទាប់ពីបានបញ្ចេញមតិក្នុងប្រអប់បញ្ចេញមតិក្នុងន័យថាព្រះមហាក្សត្រនិងសមាជិករាជវង្សដទៃទៀតបានចូលដៃចូលជើងជាមួយរបបលោកហ៊ុនសែនក្នុងការរំលែកគណៈបកសង្គ្រោះជាតិកន្លងមករីឯលោកបានសំភីអាយុ70ឆ្នាំជាជាងកាត់សក់ត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី20ឧសភាដោយបានចែកចាយបន្តវីដេអូខ្លីមួយស្ដីពីទុកលំបាករបស់អ្នកភូមិស្រែកនៅខេត្តស្ទឹងត្រែងដែលរងគ្រោះពីការអភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រោម2រូបថតលោកនាយករដ្ឋមន្ត្រីជាមួយភរិយានិងរូបដាច់ដោយឡែកមួយទៀតគឺព្រះឆាយាល័ក្ខណ៍ព្រះមហាក្សត្រគង់ក្នុងរថយន្តចំណែកបរិសម្នាក់ទៀតឈ្មោះអៀងជលសាអាយុ26ឆ្នាំមានមុខរបរលក់កោះមន់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី15ខែមិថុនាក្រោយពេលបរិសនេះបានបង្ហោះសាររិះគន់ព្រះមហាក្សត្រកាលពីយប់ថ្ងៃទី13មិថុនានៅលើគណនី Facebook របស់ខ្លួនអ្នកវិភាគថាប្រសិនបើអាជ្ញាធរមិនចាត់ការលោកហ៊ុនសែនទេបានន័យថារបបក្រុងភ្នំពេញអនុវត្តច្បាប់ដ៏មានស្តង់ដារពីរផ្សេងគ្នាអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងថារបៀបដឹកនាំរបស់លោកហ៊ុនសែនគឺប្រើច្បាប់ព្រៃព្រោះអ្វីដែលលោកហ៊ុនសែនធ្វើនិងនិយាយគឺតែងតែបំពានគ្រប់បែបយ៉ាងទៅលើស្ថាប័នជាតិរួមទាំងស្ថាប័នព្រះមហាក្សត្រលោកកឹមសុខបន្តថានៅពេលប្រជារាស្ត្រនិងអ្នកនយោបាយប្រឆាំងនិយាយប៉ះពាល់ដល់ព្រះមហាក្សត្រគឺរបស់លោកហ៊ុនសែនតែងប្រើប្រាស់វិធានការច្បាប់តឹងរឹងទោះបីជាព្រះមហាក្សត្រមានប្រតិទូលាយមិនយកទោសពេកក្តីប៉ុន្តែលោកហ៊ុនសែនវិញគឺតែងតែទុកព្រះមហាក្សត្រជាឧបករណ៍នយោបាយនិងជាល្បែងសម្រាប់លេងសើចនិងអាចប្រមាថបានតាមអំពើចិត្តតាមគោលការណ៍យុត្តិធម៌នៃច្បាប់និងភាពស្មើគ្នានៅចំពោះមុខច្បាប់ពាក្យប្រមាថមើលងាយព្រះមហាក្សត្រដោយលោកហ៊ុនសែននេះគាត់ត្រូវប្រឈមនៅតុលាការហើយមិនមែនដាក់ទោសទណ្ឌតែលើប្រជាពលរដ្ឋសាមញ្ញដែលប៉ះពាល់ព្រះកិត្តិនាមព្រះអង្គទេក៏ប៉ុន្តែនៅប្រទេសកម្ពុជាតើអ្នកណាហ៊ានចាត់វិធានការលើលោកហ៊ុនសែនបើគាត់នេះចាត់ទុកគាត់ជាស្ដេចដ៏មានអំណាចបំផុតក្នុងឈ្មោះមិនមែនស្ដេចរួចទៅហើយហ្នឹងជាស្ដេចនៃព្រះរាជបល្ល័ង្កជាស្ដេចនៃអង្គការនីតិបញ្ញត្តិមានរដ្ឋសភាព្រឹទ្ធសភាក្រុមប្រឹក្សាធម្មនុញ្ញជាដើមជាស្ដេចនៃអង្គការនីតិប្រតិបត្តិជាស្ដេចនៃអ្នកចាត់ចែងប្រយោជន៍ជាតិទាំងអស់នៅប្រទេសកម្ពុជាដែលអ្នកណាក៏ទៅលូនក្រាបគាត់ដែរដូច្នេះតើមានស្ថាប័នណាឬអ្នកណាទៅចាត់វិធានការលើគាត់ទៀតអ្នករងគ្រោះនៃច្បាប់ការប្រមាថព្រះមហាក្សត្រក៏ចង់ឲ្យលោកហ៊ុនសែនត្រូវបានផ្តន្ទាទោសដែរអតីតមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចលោកលឺឡៃស្រេងដែលកំពុងនិយាយខ្លួននៅក្រៅប្រទេសដោយសារជាប់បណ្ដឹងប្រមាថព្រះមហាក្សត្រលើកឡើងថាការប្រើភាសាថាទោះបីជាមេដាបិតាព្រះមហាក្សត្រក៏មិនខ្លាចដែរនេះបង្ហាញថាលោកហ៊ុនសែនកំពុងប្រមាថព្រះមហាក្សត្រពេញទីនិងទុកព្រះមហាក្សត្រនៅក្រោមបង្គាប់របស់ខ្លួនថែមទៀតព្រឹទ្ធាចារ្យលឺឡៃស្រេងបន្តថាបើសិនជាកម្ពុជាមានការអនុវត្តច្បាប់ត្រឹមត្រូវពិតប្រាកដនោះលោកហ៊ុនសែនមិនអាចគេចផុតពីការទទួលខុសត្រូវចំពោះមុខច្បាប់ឡើយបើសិនជាក្រៅពីលោកហ៊ុនសែននិយាយហ្នឹងជាប់គុកបាត់ហើយបាទប៉ុន្តែគាត់ដាក់គុកក្នុងគាត់មិនកើតគាត់សំថ្ងៃគាត់ទៅជាមហាអធិរាជនេះធំជាស្ដេចទៀតព្រោះម៉ែឲ្យស្ដេចក៏មិនខ្លាចដែរអញ្ចឹងថាខ្ញុំលែងយល់មកលែងយល់ថាពេលសម្ដីអ្នកថ្នាក់ដឹកនាំអីអញ្ចឹងទៅហើយបើសិនជារាជប្រជាឬក៏ថ្នាក់ដឹកនាំសង្គ្រោះជាតិនៅក្នុងស្រុកឬក៏គណៈបកប្រជាជនឬក៏ស្អីវាណាទៀតហ៊ាននិយាយទៅរបៀបហ្នឹងចាត់ដាក់គុកបាត់អត់នៅបានទេព្រោះរដ្ឋធម្មនុញ្ញហ្នឹងមិនឲ្យប៉ះពាល់ស្ដេចទេហើយដូចខ្ញុំនិយាយយ៉ាងខ្ញុំនិយាយតែពីរនាក់អត់មានណាស្ដាប់វិស័យគាត់និយាយជាសាធារណៈអញ្ចឹងទៀតប្រមាថសាធារអញ្ចឹងទៀតហើយលោកជាថាគ្រប់គ្រងព្រះមហាក្សត្រខ្ញុំដូចជាមិនយល់សោះឥឡូវនេះបាទកាលពីខែតុលាឆ្នាំ2017លោកលឺឡៃសេងត្រូវបានមេធាវីលោកហ៊ុនសែននិងគណៈបកហ៊ុនស៊ិនប៉ិចប្តឹងទៅតុលាការដោយចោទថាលោកប្រមាថព្រះមហាក្សត្របន្ទាប់ពីគណនី Facebook ឈ្មោះសីហាដែលស្និទ្ធនឹងរបបលោកហ៊ុនសែនបានលួចបញ្ចេញសារសន្ទនាតាមទូរស័ព្ទរបស់លោកលឺឡៃស្រេងជាមួយអតីតមន្ត្រីគណៈបកហ៊ុនស៊ិនប៉ិចដូចគ្នាគឺអ្នកស្រីគីលំអងសារសន្ទនាតាមទូរស័ព្ទនោះលោកលឺឡៃស្រេងនិយាយថាប្រសិនបើព្រះមហាក្សត្រទ្រង់មិនអាចអន្តរាគមន៍ដោះស្រាយវិបត្តិនយោបាយនេះបានទេទ្រង់គួរដាក់រាជវិញទៅ
ចំណែកប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីក៏ត្រូវបានរដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកអង្គវង្សវឌ្ឍនាបញ្ជាឲ្យអัยការអមសាលាដំបងរាជធានីភ្នំពេញចាត់វិធានការច្បាប់ដែរកាលពីថ្ងៃទី8មិថុនាឆ្នាំ2018បន្ទាប់ពីលោកសំរងស៊ីបានសរសេរលើ Facebook ដោយចាត់ទុកបរិយាសាររបស់ព្រះមហាក្សត្រអំពីអំណះឲ្យពលរដ្ឋទៅបោះឆ្នោតថាជាលិខិតคล้ายៗឬក៏ជាលិខិតមួយដែលបានធ្វើឡើងក្រោមការគំរាមកំហែងពីសំណាក់លោកហ៊ុនសែនតាក់ទងសំណុំរឿងប្រមាថព្រះមហាក្សត្រនេះអ្នកនាំពាក្យក្រសួងយុតិធធម៌លោកជិនម៉ាលីនឆ្លើយតបថាស្ថាប័នរដ្ឋនឹងមិនស៊ើបអង្កេតសម្ដីរបស់លោកហ៊ុនសែនប្រមាថព្រះមហាក្សត្រនាំឲ្យខាត់ពេលវេលានោះទេព្រោះវាជាសារបែកធ្លាយដែលគ្មានមូលដ្ឋានច្បាស់លាស់ប៉ុន្តែនៅពេលអាស៊ីសេរីសួរថាហេតុអ្វីបានជាសារបែកធ្លាយរបស់លោកហ៊ុនសែននិងមន្ត្រីរបស់លោកហ៊ុនសែនសុទ្ធតែជាសារបែកធ្លាយគ្មានមូលដ្ឋានរឹងមាំច្បាស់លាស់ដើម្បីស្រាវជ្រាវចាត់វិធានការច្បាប់ប៉ុន្តែសម្រាប់សារបែកធ្លាយរបស់គណៈបកប្រឆាំងឬអ្នកមាននានាការផ្ទុយពីរបបកុងភ្នំពេញតែងរកឃើញថាមានមូលដ្ឋានរឹងមាំនិងតែងតែបើកការស្រាវជ្រាវនិងចាត់ការច្បាប់យ៉ាងតឹងរ៉ឹងទៅវិញលោកជិនម៉ាលីនឆ្លើយថាដោយសារកន្លងមកសារបែកធ្លាយរបស់ក្រមប្រឆាំងមានមូលដ្ឋានច្បាប់ច្បាស់លាស់ម្យ៉ាងវិញទៀតមិនមែនគ្រប់សារបែកធ្លាយនឹងពាក្យបណ្ដឹងទាំងអស់ត្រូវតែស៊ើបអង្កេតស្រាវជ្រាវរោគអ្នកទទួលខុសត្រូវចំពោះមុខច្បាប់នោះទេករណីនេះគឺខុសគ្នាករណីវិធានការច្បាប់កន្លងមកវាមានមូលដ្ឋានស្បោះតាំងមានសាកសីសម្បេសម័យខ្លះក៏បានសារតែខ្លួននិយាយបែបហ្នឹងដែរអញ្ចឹងទេផ្អែកទៅលើមូលដ្ឋានស្បោះតាំងសាកសីបញ្ជាក់ថាសារសម្លេងនោះគឺជារបស់បុគ្គលហ្នឹងហើយគឺជាការពិតដូច្នេះហើយបានជាមានវិធានការច្បាប់ដែលផ្អែកទៅលើស្បោះតាំងផ្អែកទៅលើសាកសីនិងសកម្មកម្មផ្សេងៗក៏ប៉ុន្តែសារដែលខាងលោកលើកឡើងបាត់មិញនេះមានការវិភាគផ្សេងៗគ្នាទៅតាមនិន្នាការនយោបាយទាំងមិនដឹងថាសារនោះពិតឬក៏មិនពិតផងអញ្ចឹងការវិភាគនោះគឺគ្មានមូលដ្ឋានផ្លូវច្បាប់អីបន្តិចទៅសោះអញ្ចឹងក្នុងនីតិច្បាប់ខ្ញុំមិនអាចមានការអធិប្បាយទៅលើសារមួយដែលមិនដឹងថាពិតឬក៏មិនពិតផងនោះទេបាទបើទោះបីជាលោកជិនម៉ាលីនថាសម្លេងនោះគ្មានប្រភពច្បាស់លាស់នឹងទម្លាយដល់ក្រុមបកប្រឆាំងក្តីប៉ុន្តែលោកហ៊ុនសែនបានបញ្ជាក់ខ្លួនឯងថាលោកពិតជាបានផ្ដល់លុយដល់អ្នកសារព័ត៌មាននៃទូរទស្សន៍ CNC មែនលើសពីនេះកាលពីថ្ងៃទី21ខែធ្នូកន្លងទៅលោកហ៊ុយវណ្ណៈបានបើកកិច្ចប្រជុំជាមួយបុគ្គលិកទូរទស្សន៍ CNC ថាលោកហ៊ុនសែនពិតជាបានផ្ញើសម្លេង13នាទីដើម្បីអន្តរាគមន៍បញ្ចប់ជម្លោះផ្ទៃក្នុងទូរទស្សន៍ CNC ពិតប្រាកដមែនអញ្ចឹងយើងបន្តថាហេតុអីបានយើងមានការនិយាយទុកដាក់ពីអាញាកិច្ចនេះទៅដល់សម្ដេចជួរឬនេះបែរជាលើកទីនេះមករួចបានស្ដាប់ឮសម្លេងហើយដឹងហើយមុននេះខ្ញុំយកទទួលរបាយការណ៍ថាមានផ្សាយរឿងកសែត9នាទីហើយជាខ្ញុំចាំបាច់ទៅមានការបកស្រាយមួយចំនួនដើម្បីឲ្យគ្នាហើយជួររបស់អន្តរាគមន៍ក៏អត់មានអីចំណាត់ដែរតែយើងទៅដាក់ក្នុងនាមប្រជាពលរដ្ឋរបស់គាត់ក្នុងនាមក្រុមហ៊ុននៅក្នុងប្រទេសរបស់គាត់និងរដ្ឋាភិបាលគាត់ហើយគឺច្បាស់អត់មានអីហើយគាត់បានបញ្ជាក់ដែរណាស្ដាប់សម្លេងគាត់បានអ្នកជំនាញផ្នែកច្បាប់ក៏ចង់ឲ្យមានការស៊ើបអង្កេតករណីលោកហ៊ុនសែនប្រមាថព្រះមហាក្សត្រដែរអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណីមានប្រសាសន៍ថាប្រសិនបើសម្ដីរបស់លោកហ៊ុនសែនជាសម្ដីពិតស្ដែងចេញពីចិត្តពិតគឺបង្ហាញថាលោកហ៊ុនសែនពិតជាមានឥទ្ធិពលខ្លាំងលើព្រះមហាក្សត្រដោយគេមើលឃើញកន្លងមកមែនលោកសឹងសែនករណីបញ្ជាក់ថាស្ថាប័នអនុវត្តច្បាប់គួរតែស៊ើបអង្កេតសារបែកធ្លាយរបស់លោកហ៊ុនសែនដែលនិយាយប៉ះពាល់ព្រះមហាក្សត្រហើយបើសិនជាការទទួលព័ត៌មានអំពីបទល្មើសហើយបាត់ចាត់ការមានន័យថាអ្នកទាំងអស់ហ្នឹងគឺអនុវត្តច្បាប់អត់ស្មើភាពទេមានន័យថាស្តង់ដារពីបើសិនជាប៉ះទៅលើអ្នកមានអំណាចទៅលើអ្នកមានប្រាក់តែងតែចាត់ឡងមកយើងមើលឃើញអញ្ចឹងមកហើយបើសិនជាចំបុគ្គលប្រមុខបាត់រំគូនអញ្ចឹងទៀតរឹតតែមិនហ៊ានធ្វើការចាត់វិធានការទៀតហ្នឹងហើយដែលជាហេតុផលមួយដែលយើងមិនអាចទទួលយកបានទេណាព្រោះអីយើងប្រទេសដែលអនុវត្តច្បាប់គេអាចស្តង់ដារគេជនណាក៏ដោយក៏ត្រូវតែទោះបីអ្នកហ្នឹងជាណាក៏ដោយអញ្ចឹងណាលោកបន្តថាការមិនស៊ើបអង្កេតសំណុំរឿងលោកហ៊ុនសែនដែលរងការចោទប្រកាន់ថាប្រមាថព្រះមហាក្សត្រនេះគឺជាការអនុវត្តច្បាប់មានស្តង់ដារ2ខ្ញុំបាទថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington